បងប្អូនអើយមើលនេះផ្ទះបាញ់ងប់អស់ប្រមាណនេះពី10គូនេះគូជើងគ្នានេះនេះហាច់ហាហើយគូណែខ្លះនោះរបស់បងប្អូនអើយមើលនេះមែនទេ